ាបឋមខ្ញុំប្រកាសថាខ្ញុំសូមក្រាបថ្វាយបង្គំដោយគុណព្រះសង្ឃគ្រប់ព្រះអង្គជាទីគោរពស្ការៈសូមគោរពបងប្អូនជនរួមជាតិជាទីគោរពនិងជាទីនឹករលឹកថ្មីថ្មីនេះស្របពេលដែលមជ្ឈដ្ឋានប្រឆាំងមួយចំនួនតូចនៅក្នុងប្រទេសដែលមានការញុះញង់គាំទ្រពីក្រុមប្រឆាំងជ្រុលនិយមនៅក្រៅប្រទេសបាននឹងកំពុងប្រើប្រាស់ប្រព័ន្ធទំនាក់ទំនងសង្គមបំផុសឲ្យមានការបះបោរប្រឆាំងរាជរដ្ឋាភិបាលក្រោមការប្រឌិតលេះចោតប្រកាន់ពាក់ព័ន្ធនឹងបញ្ហាបូរណភាពទឹកដីរបស់កម្ពុជានៅតំបន់អភិវឌ្ឍកម្ពុជាឡាវវៀតណាមក៏មានក្រុមជនអកតេមួយចំនួនទៀតឆ្លៀតឱកាសដុតឲ្យខ្លោចរូចឲ្យឆៅតាមរយៈការធ្វើសកម្មភាពកាត់យកខ្លឹមសារសារសំឡេងនិងវីដេអូដែលខ្ញុំប្រកាសថាខ្ញុំបានថ្លែងនៅក្នុងព្រឹត្តិការណ៍សាធារណៈនានានាពេលកន្លងមកនៅក្នុងនីតិកាលមុននៃរដ្ឋសភាមកផ្សព្វផ្សាយតាមបណ្ដាញទំនាក់ទំនងសង្គមដើម្បីបំរើឲ្យគូលំណងទុច្ចរិតរបស់ខ្លួនក្នុងការបំបែកបំបាក់សាមគ្គីភាពឯកភាពផ្ទៃក្នុងជាពិសេសក្នុងចេតនាបង្កើតឲ្យមានការភាន់ច្រឡំនិងបន្ទិលសង្ស័យមកលើជំហររបស់ខ្ញុំប្រកាសណាខ្ញុំចំពោះគណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលនៅក្នុងការដឹកនាំប្រទេសនិងការការពារផលប្រយោជន៍ជាតិនិងប្រជាជនកម្ពុជាវិធីសាស្ត្រដដែលដដែលបង្កប់ដោយល្បិចកលពុតត្បុតនេះមជ្ឈដ្ឋានប្រឆាំងជ្រុលនិយមទាំងក្នុងនិងក្រៅប្រទេសធ្លាប់បានប្រើប្រាស់ច្រើនលើកច្រើនសារអស់រយៈពេលជាច្រើនឆ្នាំមកហើយក្នុងការប៉ុនប៉ងបំបែកបំបាក់សាមគ្គីភាពឯកភាពផ្ទៃក្នុងគណបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលដូចបានគូបញ្ជាក់ខាងលើនេះយើងតែងកត់សម្គាល់ឃើញថាក្នុងដំណើរការវិវត្តនយោបាយកម្ពុជាពីដំណាក់កាលមួយទៅដំណាក់កាលមួយមជ្ឈដ្ឋានប្រឆាំងទាំងនេះតែងឆ្លៀតឱកាសកេងចំណេញនយោបាយដោយព្យាយាមប្រឌិតព្រឹត្តិការណ៍នានាដើម្បីទាញការចាប់អារម្មណ៍និងធ្វើប្រជាពិធដ្ឋលើបញ្ហាផ្សេងៗដូចជា
បញ្ហាព្រំដែនជាមួយប្រទេសជិតខាងបញ្ហាសិទ្ធិមនុស្សបញ្ហាសិទ្ធិកាងារសហជីពនិងអង្គការសង្គមស៊ីវិលជាដើមក្នុងគោលដៅបង្កភាពបឹកវរក្នុងសង្គមនិងបន្សាបប្រសិទ្ធភាពការដឹកនាំរបស់រាជរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាក់ទោះបីប្រឈមមុខនឹងព្រឹត្តិការណ៍ទាំងនេះយ៉ាងណាក្តីក៏គណៈបកប្រជាជនកម្ពុជានៅតែបន្តប្រកាន់ខ្ជាប់ភាពចាស់ទុំខាងនយោបាយនិងគោរពយ៉ាងខ្ជាប់ខ្ជួននៅគោលការណ៍គ្រឹះរបស់ខ្លួនដោយបានជំនះឧបសគ្គរាប់មិនអស់នៅក្នុងសមរភូមិនយោបាយនិងបន្តរក្សាបានយ៉ាងរឹងមាំនៅឯកភាពសាមគ្គីភាពផ្ទៃក្នុងតាមរយៈការតម្កល់ផលប្រយោជន៍រួមក្នុងបុព្វហេតុជាតិនិងជាជនហើយរូបខ្ញុំផ្ទាល់ហើយរូបខ្ញុំប្រកាសថាខ្ញុំផ្ទាល់បានចូលរួមជាមួយឯកសារជនដទៃទៀតរបស់គណៈបកប្រជាជនកម្ពុជាអស់រយៈពេលជាង50ឆ្នាំមកហើយបម្រើក្នុងបុព្វហេតុដ៏ដងឧត្តមនេះចំពោះការវិវត្តចុងក្រោយពាក់ព័ន្ធនឹងតំបន់ត្រីកោនអភិវឌ្ឍកម្ពុជាឡាវវៀតណាមនឹងការកសាងព្រៃជីកភូណនដីជោខ្ញុំកាលណាខ្ញុំសូមប្រគេននិងជម្រាបជូនថាខ្ញុំកាលណាខ្ញុំក៏បានចូលរួមចំណែកក្នុងដំណើរការអនុវត្តនឹងផ្ដល់ការគាំទ្រយ៉ាងពេញទំហឹងដល់ការរៀបចំកិច្ចដំណើរការទាំងនេះជាមួយរាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំកំពូលគណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលអាណត្តិមុនៗហើយខ្ញុំប្រកាសថាខ្ញុំក៏នៅតែបន្តគាំទ្រចំពោះសមិទ្ធផលនិងគម្រោងប្រវត្តិសាស្ត្រទាំងនេះជាបន្តទៀតដោយធ្លាប់បានបញ្ជាក់ច្រើនលើកច្រើនសាររួចមកហើយជំហររបស់ខ្ញុំប្រកាសថាខ្ញុំចំពោះគណៈបព្វជិះកម្ពុជានិងរាជរដ្ឋាភិបាលគឺពុំមានអ្វីប្រែប្រួលនោះឡើយខ្ញុំប្រកាសថាខ្ញុំនៅតែបន្តចូលរួមនិងគាំទ្រឥតងាករេចំពោះការសម្រេចចិត្តរបស់គណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននឹងបន្តជួយគាំទ្រដល់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាតែមានសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតជាប្រមុខដើម្បីសម្រេចបាននូវរបៀបវិរៈនយោបាយដែលបានដាក់ចេញក្នុងបុព្វហេតុជាតិនិងប្រជាជនកម្ពុជាក្នុងស្មារតីនេះខ្ញុំកាលណាខ្ញុំសូមអំពាវនាវដល់សមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជានិងអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាព្រមទាំងបងប្អូនជនរួមជាតិទាំងអស់សូមមេត្តាកុំចាញ់ល្បិចកលញុះញង់របស់ក្រុមជនអកតេជ្រុលនិយមមួយចំនួនដែលព្យាយាមធ្វើគ្រប់បែបយ៉ាងដើម្បីបំពេញ
ហិយតារបស់ខ្លួនដោយមិនគិតអំពីផលវិបាកធ្ងន់ធ្ងរចំពោះជាតិនិងប្រជាជនដែលធ្លាប់រងគ្រោះនិងហែលឆ្លងទុក្ខវេទនារាប់មិនអស់រួចមកហើយនៅក្នុងប្រវត្តិសាស្ត្រដ៏ជូរចត់របស់កម្ពុជាយើងនៃលបែងនយោបាយលាបពណ៌ញុះញង់និងបំបែកបំបាក់នេះខ្ញុំកាលណាខ្ញុំក៏សូមអំពាវនាវដល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានសូមមានជំនឿទុកចិត្តនិងគាំទ្រមកលើការដឹកនាំរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានិងបន្តបំពេញបេសកកម្មរបស់ខ្លួនក្នុងការដោះស្រាយបញ្ហាជាតិនិងការការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីហើយខ្ញុំកាលណាខ្ញុំសូមគាំទ្រការប្រើវិធានការច្បាប់យ៉ាងម៉ឺងម៉ាត់ក្នុងការបង្ការនិងទប់ស្កាត់ឲ្យបានជាដាច់ខាតនៅរាល់ចេតនាប៉ុនប៉ងបង្កអសន្តិសុខនិងអស្ថិរភាពជាតិដើម្បីធានាដល់សុខសន្តិភាពនិងនិរន្តរភាពជាតិនឹងការអភិវឌ្ឍប្រកបដោយចីរភាពដែលជាបំណងប្រាថ្នារបស់ប្រជាជនកម្ពុជាគ្រប់រូបសូមអរព្រគុណសូមអរគុណ